ីប៉ុនចង្អេណាប់ឡើងអស់លុយប៉ាមួយឆ្នាំមានម្ដងឥឡូវខ្លួនឯងសម្រេចចិត្តមើលខ្លួនឯងថាចង់ធ្វើប៉ុណ្ណាតែបើឲ្យខ្លួនឯងសប្បាយចុកកាមុនណោះបែរថាធ្វើឲ្យខ្លួនធំចាំភ្លេចចំដីយើងតែនិយាយហួសម៉េងវាចាំទុកយល់ទេហ្នឹងហើយគាត់ថាប៉ាចេះចង់ធ្វើឲ្យធំឲ្យសប្បាយហ្មងតែខ្លាចវាអាធ្វើធំអស់លុយច្រើនអត់ទេថ្ងៃនេះបើសិនជានៅទាំងកូនពៅទៀតសប្បាយហ្មងដល់កូនពៅទៅរៀនហើយឥឡូវចេះទៅស្រេចតែប្អឯងឲ្យម៉ែឯងឲ្យតាសំខាន់ភ្ញៀវចៅឯងច្រើនអត់អូលើកពុកសម្រាប់ចេះហ្មងពុកធ្វើឲ្យធំហ្មងទៅបើយើងជួយធ្វើខួបឲ្យកូនខ្ញុំយើងអាចណាមួយយើងអត់ដែរបានធ្វើផងហ្នឹងហើយចង់ហៅលោកមកសុទ្ធមកនេះបានទេពុកហាបានហើយហ្នឹងហើយគួបកំណើតហ្នឹងយើងនិមន្តលោកឬក៏យើងជូនលុយកាក់ឪពុកម្ដាយអានេះនឹងគូហ្នឹងបាទបាទមានចាស់ចង់ជូនលុយចាស់ចាស់ទៅដាក់បណ្ដាសំភារៈអីផ្សេងផ្សេងជូនឪពុកជូនម្ដាយជូនតាជូនយាយចៅឯងរស់ស៊ីបានប៉ុន្មានមកជូនតាមកទីយូរហើយហើយរកដងធ្វើឲ្យនឹងលក្ខណៈគ្រួសារយើងទៅ5ឆ្នាំហើយខ្ញុំជាគិតថាចង់ធ្វើឲ្យកូនឲ្យល្អហើយណាមួយយើងចង់ហៅភ្ញៀវមកជួបជុំហូបជុំគ្នាម្ដងអត់យើងខ្ញុំហៅគឺខ្ញុំហើយខ្ញុំហៅខ្លួនឯងខ្ញុំខ្លួនឯងខ្លួនឯងស្គាល់មិត្តភ័ក្តិអីនៅណាណីណាម៉ួយលេម៉ួយអីហ្នឹងហៅគេមកលេងមកចាឪឯងតាមឋានៈឪឯងមានបងប្អូននៅស្រុកយាយហៅមកគាត់បងប្អូននៅស្រុកដូចពិបាកហៅគាត់ទៅហ្នឹងក៏យើងហៅមិនឆ្ងាយហៅតែមានឡានទៅយោហ្នឹងមែនហ្នឹងតាមពិតខ្ញុំបងប្អូននិយាយទៅធ្វើកម្មវិធីគេដល់បងប្អូនជាចង់ហៅប៉ុន្តែបើយើងដឹងថាគាត់រវល់អីហើយយើងក៏ពិបាកហៅហ្នឹងនៅឆ្ងាយទៀតគាត់នៅហូតស្រុកនោះអាណិតគាត់ដល់មកចាកផងឆ្នាំងកានស្ពងមកមិនស្រួលទេបងអោះចាឡើយចិត្តបងអឺពុកម៉ែអូននេះណាចង់និយាយទៅចេះបើយើងថាយើងធ្វើឲ្យកូនតែមួយនេះចាំតែពើខ្លះពើច្នៃនេះមិនយើងធ្វើចូលគ្នាឬក៏ធ្វើផ្សេងគ្នាកូនកើតថ្ងៃខុសគ្នាទៅធ្វើចូលគ្នាមិនខ្លះពើច្នៃញឹមស្អីទេអាម៉មអាណប់បើខ្លាចវាច្នែណាគូលំនងយើងធ្វើគូបឲ្យមកចៅនេះទេណាបាទតែយើងទិញនំអាទូធ្វើឲ្យវាទៀតទៅប្រឡប់ប្រឡប់ទៅពុកតែប្រឡប់ទៅឃើញណែធំមកទៅយំលើអានោះចេះស្ងអីហ្នឹងមិនភ្លឺណាអីតែម៉ាក់អាអូនធំហើយស្រួលនិយាយគ្នាយើងពជាថាតាក់បើយើងយូរ20ឆ្នាំចាំធ្វើឲ្យបងហើយចាំធ្វើឲ្យអាអូនក្រោយចឹងណាហើយខ្លួនឯងជួយទៅហៅបងប្អូននៅក្នុងបរិយហ្នឹងអាហ្នឹងនៅលើពុកអ្នកណាហើយខ្លួនឯងមិត្តភ័ក្តិខ្លួនឯងទាំងប៉ុន្មានកុំចោលចា៎ណាធ្វើធំមកសំខាន់ណារឿងភេសជ្ជៈភេអីយើងត្រូវមើលឲ្យបានគ្រប់គ្រាន់ហើយណាមួយដូចជាសោផ្ទះអីបើណាទុកឲ្យខ្ញុំទុកពុកយើងទុកដាក់ចាក់ហ្នឹងហ្នឹងហ្នឹងពេលហ្នឹងមនុស្សច្រើនបាទវាមានអាជនឆ្លៀតឱកាសនិយមណាវាចូលលួចរបស់របស់យើងអស់កូនបាត់អស់ច្រើនហើយនិយាយទៅអត្តភិជនមានកម្មវិធីគឺបាត់ហ្នឹងហ្មងនៅក្រាំងជំនាញហ្នឹងឲ្យតែទួលភ្ញៀវមុខនោះអានោះលីកូយកទៅបាត់វាជាថាបំពុះមកលីកូរត់លីកូអាគូគេធ្វើឲ្យមកផ្លូវមកផ្លូវហ្នឹងអូអើយគុកវាស្មានណាស់ទេសត្វគាត់ទេអូចាស់ចាស់ទីតាមចឹងហ្នឹងកុំប្រកាន់គាត់អត់តែមានមែនតាមពិតគ្រប់កម្មវិធីយើងត្រូវប្រយ័ត្នយកឲ្យលោកសុបាយទៅមកបញ្ហាហើយរឿងវាខ្លាចរឿងសោចហូសោចហូម៉ូតូនៅគេណាកូនហ្នឹងជារឿងដែលធំមួយទៀតបញ្ហាយើងដាក់រោងដាក់អីកម្មវិធីយើងហ្នឹងខ្ញុំពិបាកឲ្យរឿងបងតែបងឯងបានទៅនិយាយមួយគាត់និយាយចាំមើលមិនមកអាឡុកឯងចាំឆ្លៀតពេល
យើងធួតែហៅគាត់អញ្ជើញគាត់ជាភ្ញៀវផងហើយសុំទីតាំងមកតែគាត់នឹងដាក់ទៅចេះទៅបងកុំឲ្យថាយើងមានកម្មវិធីហើយយើងអត់អញ្ជើញគាត់ទៅវាពិបាកអញ្ចឹងយើងអញ្ជើញគាត់ទៅគាត់ចង់ចូលរួមក៏ចូលមិនចូលក៏ដឹងយើងធ្វើមិនដែរមែនទេពុកគាត់មិនចូលរួមហើយ 100% គាត់មិនចូលរួមទេបើសំខាន់ខ្លាចមានបញ្ហាអ្វីមួយកាត់ឡើងពេលកម្មវិធីពងចាប់បដើមដំណើរការឬរឿងមានអីផ្សេងផ្សេងទៅបងពងពិបាកកុំគិតច្រើនណោះវាធម្មតាកម្មវិធីមានម្ដងម្នាក់ទេផ្ទះនៅក្នុងបុរីមិនខ្លួនឯងមានផ្ទះ20ម៉ែត្រដី20ម៉ែត្រ30ម៉ែត្រណាតែផ្ទះមកលើវិញមានស្អីមិនតែ5ម៉ែត្រ4ម៉ែត្រហ្នឹងប៉ណ្ណឹងតែឥឡូវខ្ញុំបានសុំស្នើជាច្បាប់ទៅពូចៅសង្កាត់សុំច្បាប់ដើម្បីអនុញ្ញាតយើងធ្វើរោងធ្វើអីចឹងទៅហើយណាមួយយើងធ្វើនឹងបិទផ្លូវទៀតបិទបិទផ្លូវបើអញ្ចឹងដាក់រោងឲ្យកាត់មកទៅយើងមកតិចហ្នឹងតិចហ្នឹងបាទអើយទៅឈប់កាត់ឈប់ខ្វល់វាសំខាន់យើងវាថ្ងៃកម្មធៀងជិតដល់ហើយណាណែអាទិត្យនឹងហើយលោកចេះបើថាចំថ្ងៃអាទិត្យទុកឲ្យខ្ញុំនេះជាអ្នករៀបចំសម្លៀកបំពាក់ពុកថ្ងៃអាទិត្យយើងស្លៀកក្រហមអស់ច្រើនណាកូនអស់ច្រើនតែសំខាន់ឲ្យតែពុកស្អាតកូនស្អាតបងស្អាតតែខ្ញុំឯងក៏រឿងបញ្ហាសម្លៀកបំពាក់ហ្នឹងឲ្យសួរជិះភៀគេមករាប់តុកហ្នឹងយើងកំងគេឲ្យស្លៀកបំពាក់ដែរចុះមែនទេបងសំខាន់យើងម្ចាស់កម្មវិធីហើយជាងដូចឲ្យពុកចឹងខោចែវក្រហមណាចាអាវអាចាក្រហមទៀតពុកស្រីខោក្រហមទៅហើយអាវសមកមិនស្អាតអឺចឹងចេះវាទៅឈុតវាណាបាទពាកខោក្រហមខ្សែសជើងសហើយអាវសលាបក្រែមក្រហមពុកឯងមិនបាច់លាបក្រែមស្អីតែលាបក្រែមក្រហមនឹងឲ្យយាយតែសម្រាប់ចឹងណាបងហ្នឹងឥឡូវយើងរៀបចំតាមគម្រោងនឹងចុះចាអោះឥឡូវពុកដល់ប្រាប់ភ្នៀវអ្នកភូមិអ្នកស្រុកអូគេដឹងឮណាចាចាត់ចែងតាមកម្មវិធីរៀងខ្លួនហ្នឹងហ្នឹងឯងទៅឯងទៅបរំទៅមួយការងារយើងមកចាស់ខូបតាមអាចបើយទៅជុំអីអាណប់ពុកអាយមើលកូនខ្ញុំកំ plaign ដល់ហើយនេះអីចៅអីក៏សុបាយចិត្តម្លេះថ្ងៃហ្នឹងចិត្តដល់ថ្ងៃបុណ្យអីតាអីគួយអីបុណ្យស្អីកូននេះគួបនឹងគួបបុណ្យនឹងបុណ្យកូនហេបុណ្យគួបមានអីខុសតែកូនខ្ញុំទៅគួបខ្ញុំអាហ្នឹងឯងបុណ្យគួបហ្នឹងឯងពុកអាយមើលកូនខ្ញុំមកព្រឹកឲ្យសម្រាមប៉ុណ្ណឹងវាបើតនហើយគាត់បើបោះអីវាសម្បាច់ប្រើក្បាច់អ្នកសុំប៉ាក់ស្មុំនេះតាដែកតាអើយកូនយើងរៀនពីឯងលើយមិនគេបោះគេខាងឲ្យមើលកូនឯងមកដល់ឈរមើលអត់ជួយកូនយ៉ាងឯងមិនខំចូលណាអត់ទេព្រោះតាមើលវាវាស្មានដល់បោះហើយនេះចិត្តហើយឯងពុកបោះបោះមើលកូនបើថាប្តីធ្វើលើប្រពន្ធធ្វើក្រោមប្រពន្ធលិចផោមអ្នកទៅខាងតាមហាត់បោះស្អាតកូនបោះឡើងរិចអស់ហើយបោះអន់នោះអន់អុយអុយចាមើលព្រំដីមើលព្រំដីដាក់បោះខាងនោះទីកូនខាងនោះមកតាជើញអាគ្រូសាងណាញ៉ាកាយកាយតិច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 ខ្លាចឈាមឈឺតិចតិចតិចហាទៅណាមកតែញោមជូតដានជើងមកឯងលោមិនសួរមេលោសុំគ្រប់មេមេមេក៏កូនចៅសុំពឹងមេឬមួយបានទេមេកុំអត់លើពេកចង់ពឹងមេខ្ចីអាប្រដាប់បូមដីមេហើយនឹងអាប្រដាប់បូមទលីមេមកម៉ោងមេអូខ្ញុំមានការសំខាន់ណាស់មេមេសុំវល់មេសុំខ្ចីអាប្រាប់បងដៃតែមួយម៉ោងមេអូយខ្ញុំជួយថែគាត់ជន់ខ្ញុំមកកាន់បងខ្ញុំទៅយកមេណាស់មេមេសុំវល់មេជួយកូនចៅម្ដងនឹងកូនចៅទួលទួលខ្លាំងហ្មងខ្មួយទៅមិនបានទៅលីទៅទេកូនចៅនឹងងាប់មកបាពូចហ្មងណា
បាទបាទអរគុណបាទកាន់តែយកបងត្រានណាទៅផ្ទះមេអញទៅជម្រាបសួរគាត់ក្បាលដល់ដីឲ្យស្រួលបួលយកប្រាប់បងដីមកណាដល់មាត់ទ្វារលូនចូលស្រួលបួលផ្ទះគាត់បានសិនតែធំមើលអត់តន់ហ្មងណាសាសាមីមីអើជួយប្រាប់បងដីគាត់អូខេបាទអៃអៃមិនប៉ះបន្តិចប៉ះឡើងធុះនេះហើយឆែណាឆែណាឆែណាអេបងដីដែរយើងបោសសម្អាតដែរតាស្អាតទេកូនគាត់ថាឲ្យលឿនលឿនគាត់ប្រញាប់អោផ្ទះគាត់ដែរអើយតែប្រែអារបស់ចេះយេរឆែឆែយេរយកខ្សែភ្លើងអោខ្សែភ្លើងអោខ្សែភ្លើងមកអោខ្សែភ្លើងមកជូតមកអោមកមកខែបបោះមកខែស្មើយើងមួយម៉ោងងន់ឆ្នាំអញយកទឹកស្រោចស្រោចហើយកម្មវិធីឯងដល់ដូចណាគួយលឿអញហត់ហ្នឹងឯងដល់ដូចតែស៊ូមេអូគេរកឯងគួយអញតែស៊ូមេអញមើលអូរបូតបាត់ណាស្រៃដកលោកសុំគ្រប់មេមេអាហ្នឹងអត់ឃើញមានដូចដោតនៅណាមេនៅណាអូឃើញមកឃើញអពូននេះបូមបូមបូមគេបូមចាច់អាហ្នឹងងាកមុខមិនឯងដឹងនេះពូនេះចាច់អូយអាយអាយពូដឹងបូមតាបូមអាណាអត់ចេះមើលសុំគ្រប់ឯងកុំទាញតាំងពេកយំចុចបើកខ្សែរត់ទៅវិញវិញខ្ញុំចុចថាបើកបូមទេវាមូខ្សែភ្លើងចូលវិញវាឆក់អូអាស្ដាប់ចុចអាណាឆាឆាឆារឹងមមឡើងឯងតាំងស្បាត់ដីចាំបងទៅទៅទៅអូអាឆាឆាទៅទៅអានេះមួយទៀតអានេះមួយទៀតអីនេះមកអង្គុយមើលគេប្រាប់ឲ្យទៅស្រោចកាកូននេះវិញអេបងនេះខ្ញុំបោះធំតែឃើញគេលយម៉ែជុំអានោះគេខ្វាយកូនបានស្លាក់ដាក់ទៅដាក់ទៅដាក់ទៅពូវាអត់ឯងមានរបស់ខ្លាញ់ប្រើវាគឺស្មាបីវារត់វាដាក់ក្នុងមកផ្ទះយើងឯងកូនហេកូននោះទៀតផ្ទះកូននោះទៀតកូនផ្ទះលឿនកូនថៃណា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 ទូនេះកន្លែងគ្រប់អត់ចេះរបស់ទៅទៅអូយអូយឯងស្មានដាក់បីបំសាល់បំដីបំលីអត់ទេល្អណាស់ដល់ខែគេបងបាច់ទៅខែភ្លឹកដឹងណាមើលជូបណាជូបចិត្តភ្លឹងដល់ខែបងភ្លឹងមើលថ្លៃភ្លឹងធម្មណាក៏ដោយធម្មណាក៏ដោយកម្លាំងនេះវាដូចហាត់ប្រាណអញ្ចឹងបាទណាមួយវាអត់ចុះភ្លើងផងពុកអើដល់ពេលបបាក់ដល់ខែបងភ្លើងហ្នឹងធ្វើមុខរំរេចដាក់គេលើហើយឆក់ងាប់ពូមិញសួរពូ
ពូសួរអើយអានឹងអមែនមួយអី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 អមកគ្រួសារចូលធំសម្រាប់ទាំងអស់អើយអាមនុស្សមិនដែលបាត់ផ្លាស់របស់ថ្លៃយើងមែនចូលលក្ខណៈប្រមាថជីវិតយើងឯតាហេកុំសង្កាត់យើងអោះអោះហើយមកផ្លែតអោសើមួយខែតាមកផ្លែត10គីឡូអាបើសម្រាប់នៅបោះចោលសុខលរបស់គ្រួសារអាចជាប្រាក់របស់សេះសេះទេយល់ទេត្រាន់ហើយបានផុតតាមកនេះតាមកម្លាំងយកឲ្យគេវិញឲ្យលឿនទៅមកទៀតដល់ទៀតមកឡាយតែមើលគេពេចធ្វើការងារផ្ទះឯងធ្វើការងារផ្ទះយើងណាខ្លាចគេតែមើលទៅបងហ៎សុំទោសគាត់តែចឹងទេចឹងហ៎អានេះខ្ចីគេហ៎អាចធ្វើនេះតាក់តុកតាក់តុកទាំងខ្ចីគេមែនបាទគាត់អត់អត់លើសណៃចេះប្រើអត់ចេះអីតំខ្ចីគេព្រឹកមិញហ្នឹងមិនខ្ញុំភ័យខ្ញុំខ្លាចតែខ្ទួសងប់ហ៎នេះអឺសុំទោសព្រោះឯងគាត់តែចឹងទេកុំកាយបានគាត់អីចឹងចឹងបងកាន់ទេអូនហើយទេចាប់កាន់ទេគឺអូននេះមើលរៀងក្រន់មើលព្រោះអូណាអាយយកសងគេវិញទៅអូនទៅបានអត់ចេះប្រើផលចឹងមិនឃើញបងឬភ្ញាក់ភ្ញាក់អីទេមិនតាប្រាប់អាហ្នឹងអូនណាស្អែកខួបប្រកូនកូនភ័យខ្ញុំនេះអីមកលេងអត់ទេជួយខ្ញុំអើបើមិនកាន់មកលេងមិនណាបាទតនេតអូនតែកុំឲ្យប្រាប់គាត់ឲ្យដឹងណាមិនឲ្យដឹងមិនធ្វើមុខផ្ទះគាត់ឯងដឹងដែរចឹងមកទៀតបើថាមកអីចាំមើលមើលថាខ្ញុំបើខ្ញុំអាចឆ្លៀតពីការងារខ្ញុំបានខ្ញុំមកមានការងារធ្វើបងអត់មានផងណាគេលេងហ្នឹងតែអត់ទេបានកូននឹងមួយគាត់ប្រើគ្នាប្រើគ្នាចង់ស្លាប់ហើយហ្នឹងបងអើយតាមពិតអានទឹកនេះតាណាវាអត់សូវចង់បានទេប៉ុន្តែធម្មតាគ្នាមនុស្សផ្ទះគេគេទៅតាមគេចឹងហើយអើអាហ្នឹងគេហៅថាចូលស្ទឹងតាមបត់ទៅលោកបាយទៅទឹកគេណាបាទអាឡាញ់អឺលោកពូខ្ញុំគិតថាឲ្យពូជួយមើលថាយើងគួរដាក់ទីតាំងអាប្រគុណច្រឡាក់ហ្នឹងនៅកន្លែងណាអីវាច្រឡាក់ហ្នឹងខ្ញុំចង់គិតថាចង់ចងបញ្ជួរមួយតែខ្ញុំក៏មកខ្លាចដល់ពេលភីគាត់ហូបនឹងអីហ្នឹងទៅវាបាក់ផ្នែកមើលបងអូនឯងចង់ដាក់នៅម្ដុំហ្នឹងគឺដាក់អត់កើតទេវាអត់ពីប្រព័ន្ធលូទេកន្លែងហ្នឹងហ្នឹងហ្នឹងខ្ញុំពោះវែកមើលដល់កន្លែងនោះគឺអាប្រគុណអាណាម៉ៃគឺអត់ស្ពាយលូមកជាមួយណាអត់ទេអាហ្នឹងវាមានតយោវាត្រូវប្រហោចូលលូហើយនៅក្នុងសហគមន៍យើងហ្នឹងប្រព័ន្ធលូដែលធំជាងគេមានជាប់ផ្ទះបងលេខ2នេះនេះនេះឃើញទេអានឹងប្រព័ន្ធលូនឹងប្រើជាសាធារណៈបាទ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 អូនអត់បានទេហេអត់មានកម្មសិទ្ធិរបស់អ្នកណាម្នាក់ទេលូនោះជាប្រើជាសហគមន៍របស់យើងអត់អីទេពុកមើលពូតែសកាត់ឲ្យដាក់ដាក់បានជាសាយើងដាក់បានលក្ខណៈសាធារណៈទេពួកតែលូនោះស្ទះទៅសហគមន៍យើងជាអ្នកបាទបូមអ្នកស្ដារអ្នកអីអ្នកដើម្បីកុំឲ្យបើដាក់ហ្នឹងបានជួយគ្នាទៅកុំឲ្យបាទបាទមើលប្រយ័ត្នបាយណាអូនសុបួរសុបួរអូនសុបួរបាទបាទយកកាន់ជើងទៅតិចមើលតិចតិចអូនអូនទៅខ្លះអូនអានោះមកមកមកបងអានោះកុំប្រឹងពេកអាពៅនោះជិះទៅដល់ឡៃលួយបងបងបងអឺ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 អូមួយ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 គាត់ណាគេ
រត់ទៅមុខតិចមុខតិចមុខតិចជួយអូនេះលូនឹងមិនដែរបងនេះលូប៉ុណ្ណាអីនេះលូធំមកហើយហាប់ចេញហាប់ចេញមក1 2 3ខ្ញុំជន់ជប់ជប់អេអូននេះទូហ្នឹងតែកាន់អីហ្នឹងហ៎លើកតែជប់តែទៀតកាន់ជើងកាន់ជើងកាន់ជើងនេះប្រគុណអាប់តើទៀតទៀតមកទៀតបាត់ណាអត់កម្លាំងមិននេះព្រឹសអូយបកកាច់ញ៉ែភ្នាក់មកអីគួរអត់សម័យអារត់ដោសុតហ្នឹងសុតមកមានរឿងធំហ្នឹងឡើងអីឯងមកមើលខ្ញុំប្រាប់ឯងអាផ្ទះជិតខាងយើងហ៎អាផ្ទះអាពាក់គ្រឿងហើយមីជាពាក់គេហ្នឹងគេមិនមានកម្មវិធីផ្ទះគេកម្មវិធីយើងនេះខ្ញុំនិយាយអស់សិនមកគេមិនមានកម្មវិធីខូបកណាកូនគេស្អែកណាខូបកណាយើងនេះទៅគេខ្វល់អីគេខ្ញុំនិយាយសិនគេខូបកណាផ្ទះគេគេមិនធ្វើរងគេមិនធ្វើរោងធ្វើអីធំហើយគេមិនមានបងប្អូនមកច្រើនអាមកចឹងទៅនេះទៅគេមានបងប្អូនគេមកច្រើនជុំជឹះគេមិនរៀបតុករៀបអីមកផ្ទះគេរៀបអីហ៎មកផ្ទះគេគេរៀបតុករៀបផ្ការៀបអីចង់ពេតប៉ោងតំណងអាតំណងយើងនេះទៅអើយនិយាយមិនទៅអត់គេរៀបរបស់គេហើយតំណងហើយស្អាតមកផ្ទះគេមានផ្ការមានអាមកផ្ទះគេមកខាងនេះទៀតហ្នឹងគេនឹងរៀបចំថងចំណងដៃថងចំណងដៃថងអីតែមកផ្ទះយើងចំហៀងផ្ទះយើងគេដាក់អាចតាំងពលីឲ្យចាប់ពួកវាតាក់កងអស់ទៅអីទៅមើលសិនឲ្យឃើញខ្ញុំភ្នែកទៅមកឲ្យអីរស់សុកមែនវ៉យអីរស់សុកដែរអីអីរស់សុកដែរអីដេកសុកដែរអីហ៎បើចេះខ្លាត់មកអីដេកសុកដែរអីមើលទៅអីមែនតិចណាលោកមកធំតែបងអូនទៅខាងខាងខាងតាំងណាបដងហ៎អាចណាគេហេមកណាណានេះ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 ហៃចំប្រគុនឡើយម៉េះបងណាគេខាងខាងខាងខ្ញុំបងនេះធ្វើកម្មវិធីនឹងដាក់ស្អែកម៉ែណាយកអាចមកជួបផ្ទះចឹងអត់ទេបងខ្ញុំពូចាស់សង្កាត់គាត់ឲ្យថាដាក់ឡៃនោះវាមានប្រព័ន្ធលូស្រាប់ពូបងឯងដឹងហើយផ្ទះខ្ញុំសិនអ្នកផ្លូវក្នុងសិនអ្នកបារមីហើយបងឯងយកចឹងចឹងមកនេះបងឯងគិតប្រងគិតមកខ្ញុំណាបងឯងយកដើមពូពូពីប្រទេសឥណ្ឌាមកដាំខ្ញុំឲ្យដាំចេះបងថាចឹងដាក់មើលវាខ្ញុំណាសុខផ្លូវក្នុងណានៅបានហើយស្មារខ្ញុំមិនដឹងនឹងធ្វើធ្វើខ្លាចគេមិនដឹងមានគេមិនដឹងដឹងរបស់ទំនើបអីនេះនេះបើភ្នៀវខ្លាំងណាស់ចូលណាស់ណាស់ថនថងចង់ទូបាសោះមិនថាខ្លាចមានមានទេបងប៉ុន្តែកម្មវិធីយើងត្រូវមានសគូបន្ទប់ច្រឡាត់ហ្នឹងឲ្យដើម្បីស្រួលបងប្អូនគាត់មកធ្វើកម្មវិធីអញ្ចឹងទៅគាត់ទៅបត់ជើងនៅក្បែរហ្នឹងដាក់ហ្នឹងហើយចាំមិនដាក់ផ្ទះលោកឯងដាក់មិនបងបងខ្ញុំដាក់រោងហ្នឹងដាក់តុកហ្នឹងភ្នៀវហូបអីហ្នឹងហើយពូតែសកាត់គាត់ថាដាក់ឡៃនោះទៅមានប្រព័ន្ធលូអើយប្រព័ន្ធលូស្អីអោនហើយបើឯងអាចដាក់ថងឲ្យច្រកមកចោលលូច្រកមកដើរកាត់ដើរមកដាក់ឡៃនោះឯងនិយាយចឹងវ៉ៃម៉ែមើលទេតែមានចំនួនហើយធ្វើចឹងអត់ដឹងថាម៉េចតែឥឡូវខ្ញុំដាក់ហ្នឹងមានដាក់ដល់ផ្ទះរបស់ឯងណាគាត់ថាឯផ្ទះរបស់ឯងតើគាត់ថាមានមុខលូអាចថាធ្វើសាធិណាស់តើចែអូនអូនអូនអត់ដឹងស្ងាត់ចិត្តទុកបងដល់សាយសិនឥឡូវពូពូបានលុយមិនអើលុយបងឯងបានអត់ទេអូនអត់មានអោលុយខ្ញុំទេណែក្មួយសួរគាត់ទេទាំងអស់គ្នាជាសាក់សៃខ្ញុំណាស់បានយកលុយពីគាត់អត់មានតែបរិយាបានបានអត់មានទេគាត់ជួយដោយសារគាត់ជាអាណាព្យាបាលនៅតំបន់ហ្នឹងនៅបរិយរបស់យើងហ្នឹងគាត់មិនអាចទៅគិតរឿងលុយកាក់ទេគាត់ជួយយើងសម្រួលឲ្យយើងល្អទាំងអស់គ្នាចេះពូណាខ្ញុំមិនមែនជាអៀតច្អល់ទេពូប្អូនឯងគិតមើលកម្មវិធីនៅទីនេះបានប្រគុណទៅនោះធម្មតាមិនដើរទៅដល់មកណាយ៉ាងហោចណាស់បើថាវាថាឈឺអាចតម្រាំដល់នោះក៏វាផោមពី4ដងមកផ្ទះខ្ញុំដែរមិនដើរដល់អូគិតចឹងហងាយវាបាយកាបើក្នុងករណីបងឯងមានកម្មវិធីបាយធ្វើទៅដាក់មកឯផ្ទះខ្ញុំក៏បានដែរគេមិនថាអីដែរដោយសារយើងម្ដងម្នាក់ទេបងហើយណាមួយមុខតាខ្ញុំវាអត់មានប្រព័ន្ធលូទេមានមុខតែបងឯងពួកឯងរកស៊ីជំនាញគេមិនខ្ញុំបើគ្រួសារខ្ញុំគឺធ្វើតែខ្ញុំ
អាចចង់មិនមិនគូសាខ្ញុំអត់ប្រពន្ធគូសាបងឯងហើយបងឯងដើរទៅដើរមកកាត់មុខទៅខ្ញុំទៅចោលមុខទៅខ្ញុំមកគូមកថាយកធុងចំណងដៃមកដាក់ខ្ញុំមិនថានេះធុងអាចណាអូអានឹងគេសម្រាប់នោមទេបងបាត់ជើងទេបងបាត់ជើងចូលទេបាទទេអេអូនពេលគេនោមគេខ្ញុំតែមិនដឹងហ្មងគាត់ហាមាត់និយាយឡើងគាត់ថាសម្រាប់នោមតាលិចអាចអាចនៅគ្នាហ្នឹងខ្ញុំតែមិនដឹងថាគេខាងគេជួយគ្នាម្ដងម្នាក់ទឹកអីគោចិត្តចង្អៀតចង្អល់ហ្នឹងគេឲ្យវាយាផឹកតិចទួចស្រាផឹកតិចទួចឲ្យឯងកាន់ជើងគេមែនអូនមែនទេបងឲ្យលោកកំប្រទេសមែនអូនដឹងខំត្រូវដឹងត្រូវបានមកកំប៉ុងអូនបានមកកំប៉ុងខាងហ្នឹងអាប្រព័ន្ធលូមនុស្សជាប់ទាំងឯងហ្នឹងអាលូហើយអាទៀះហ្នឹងវានៅជាប់គ្នានេះទៅពេលបបាក់វាប្រព័ន្ធលូធំហ្នឹងមកខ្ញុំសុំពូបានអត់សុំយកចាញ់ពូខ្ញុំសុំវល់ពូឯងមកទៅពូឯងគុំអីឥឡូវបងឯងខ្ញុំយកចាញ់ហើយលូប្រព័ន្ធលូនៅជាប់ទាំងឯងហ្នឹងឲ្យខ្ញុំយកទៅដាក់ឯណាចុះឯងមិនធ្វើលូមួយទៅអាចចរាញ់គេប្រេះធម្មតាក្នុងបរិយគេទៅជីកជីកហើយតែតាមពីគ្រឹះក្រោមមកឥឡូវខ្ញុំអត់និយាយច្រើនទេណាខ្ញុំបដិញ្ញាដាច់ខាតពូយកបន្ទប់ទឹកនឹងចាញ់ពីក្នុងរង្វង់ដីតែខ្ញុំបើមិនដូចទេខ្ញុំជួលអូស្ការមកកែបែកអាចស្អុយពីនឹងណាអូខេឥឡូវកុំអោយពិបាកច្រើនបងនោះមិនសប្បាយចិត្តតោះយកប្រគុណចល័តនឹងទៅដាក់មុខតែបងដាក់ទៅយកទៅដាក់ទៅសូមឲ្យគ្រូសាខ្ញុំរួចបានស្រួលផោះមើលមុខខ្ញុំទៅស្អីបងអូនមើលបាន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 តតតតតបងយើងកុំអោយដាក់នឹងទៅអីទៅអត់ជឿឯងចាំមើលតែស្ទះលូទៅអាចថាអញជួយកាយហ៎ចាំមើលដាក់ចឹងចឹងអីហីវាធ្វើបន្ទប់ទឹកស្មើស្មើនឹងចាំងតែឯងអាណាមដឹងស្មានេះប្រគុណវាចូលយកអាទេមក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 រឿងអីយកប្រគុណអាណាមឯងមកដាក់ក្បែរតែខ្ញុំហ៎ដាក់ចឹងធ្វើបារម្ភខ្ញុំរត់ចោលតែអស់ឲ្យខ្ញុំឲ្យខ្ញុំគ្រូសាខ្ញុំរត់នឹងផ្លូវក្នុងបែបមួយទៀតហ៎យីដល់ហៅគេអត់ទេនេះឯងវាអៀនជំនួសហ្មងអាគេគេចិត្តគេធ្ងន់អាកឯងនេះចង់បាននោះចង់បានតោះចឹងខ្មាស់ដល់មនាងជនាងផ្ទះខាងនោះណែជនាងផ្ទះអូនជនាងផ្ទះអូនហៅអត់ឮទេយប៉ែកហ្នឹងហើយជនាងផ្ទះអូនបងនោះណែអើយ មកមានការអីខ្ញុំអត់ចង់ហ៊ាននិយាយទេនេះថៃបងថៃមានរឿងអីទៀតហើយខ្ញុំខ្លាចចិត្តជនាងផ្ទះអូនឯងមើលជនាងមើលខាងខ្ញុំណែម្ចាស់ខ្ញុំផ្ទះខាងនាងឯងហ្នឹងធ្វើកម្មវិធីគ្រាន់តែដាក់បន្ទប់ទឹកខាងនោះហ្នឹងក៏រោរឿងហើយធម្មតាផ្ទះចិត្តគ្នាវាតែងតែមានអញ្ចឹងហើយខណៈគ្នាសង់រោងនឹងមកឈានមកចូលដីតែបន្តិចហ្នឹងក៏រោរឿងក៏ចិត្តស្រាលនឹងចិត្តស្រាលអូនម៉េចបងបងខ្លាចចិត្តម្ចាស់ផ្ទះអូនឯងអូនឯងមើលចោះសុំបីទៅធោផ្កាខាងផ្ទះខ្ញុំហ្នឹងដាក់ចូលមកខាងអូនឯងហ្នឹងសរសើរចិត្តម្ចាស់ផ្ទះអូនឯងហ្នឹងគឺចិត្តធ្ងន់ហ្មងមានចិត្តអំណត់ចាចាដូចថាគាត់មិនគិតអារឿងប៉ុណ្ណឹងគាត់មិនគិតនិយាយរួមគាត់មិនចង់បង្កចំនួនហ្មងដោយសារតែម្ចាស់ផ្ទះខ្ញុំនឹងគាត់ចិត្តទូលាយហ៎បងអញ្ចឹងហើយបានជាខ្ញុំនឹងឲ្យគាត់រស់ស៊ីមានបានរហូតបង